ឥឡូវមែនទេអឺជឿរមេផ្ទះអញតិចមកគឺមកពីព្រឹកល្ងាចទៅវិញអើណាខ្ញុំមិនចូលចិត្តឲ្យនរណាមកនៅជាមួយទេអើគឺត្រូវតែចេះធ្វើច្រើនយ៉ាងណាអើបោកខោអាវដោយដៃមិនមែនគ្រឿងម៉ាស៊ីនទេអើអើជឿរមអញតិចទៅពេលនេះខ្ញុំត្រូវទៅហើយអូខេជួបគ្នានៅការិយាល័យអូខេបាយសួស្តីតើឯងឈ្មោះអីដែរជីងជីងឆាប់ស៊ីទៅណាម៉ៃណែអត់ទេទំនេរទេមានការអែខ្ញុំបម្រើទេបងគឺមកជួយមើលក្រុមហ៊ុនរបស់ខ្ញុំតិចណាអារឿងនោះគឺកញ្ចឹងហើយអាខ្ញុំរីករាយនឹងជួយបងចនិចណាអញ្ចឹងទៅណាចាំខ្ញុំទៅសួរអ្នកចាត់ការសិនថាតើខ្ញុំមានអីទេបើគ្មានទេគឺបានអូខេ Thank you Then I'll get in touch with your manager All right Okay byeអឡូអេស្រីស្អាតអូហូសម្ដីផ្អែមបែបនេះប្រកាសជាមានរឿងអីហើយហើយយ៉ាដឹងរឿងខ្ញុំច្បាស់ណាស់ណាពីអតីតទៀតខ្ញុំបានក្រុមហ៊ុនហើយអញ្ជើញនាងជាភ្ញៀវកិត្តិយសតើទៅក្នុងនាមជាស្អីដែរទៅគឺក្នុងនាមជាស្រីស្អាតឬមួយក៏ជាស្រីស្អាតហើយពូកែ over អ្នកល្បីគេហៅថា sensible มันអាចទេអូខេគឺនៅក្នុងនាមជាមនុស្សចិត្តស្និទ្ធរបស់បងបើចឹងបងស្ដាប់ឲ្យច្បាស់ទៅល្ងាចនេះទៅញ៉ាំបាយជាមួយគ្នាក្នុងនាមកូនចៅមិត្តស្និទ្ធស្នាល All right that sounds good I'm not sure about what time 9 p.m. ចាប់បានខ្ញុំនឹងមានពេលរៀបចំការងារឲ្យហើយបើចឹងជួបគ្នានៅហាងចុះណាចាប់ខ្ញុំផ្ញើមីសេកទៅឲ្យ Bye
បាយបាយហៅជម្រាបសួរតើពេលនេះបងកាយគាត់ចេញមកពីការិយាល័យហើយណែអាគឺលោកកាយកំពុងតែប្រជុំពេលនេះមិនទាន់ចាប់ទេអញ្ចឹងឯងអាបាញ់អញ្ចឹងពេលដែលគាត់ចេញមកវិញហើយជួយប្រាប់ឲ្យគាត់ទេមកខ្ញុំផងណាខ្ញុំរងចាំចាប់បានអ្នកនាងអូនណាបងសុំណែបងសុំយកអាមួយនេះណាគឺយក3ឈុតខ្ចប់យកទៅផ្ទះណាបាទបាទអរគុណណែអឡូអេយ៉ាមិនទៅហើយញ៉ាំបាយហើយនៅនៅទេព្រោះខ្ញុំមិនទាន់ចង់ញ៉ាំកុំអីញ៉ាំទៅប្រយ័ត្នមុខមាត់មិនស្អាតណាតែទៅញ៉ាំបាយទៅអត់ទេមានតែម៉ាយទៅល្អហើយអពេលនេះខ្ញុំកំពុងទៅទំនេរអាហើយចៃដន្យមានរឿងចង់និយាយជាមួយផងសំខាន់ខ្លាំងណាប៉ិតមែនទេបាញ់ចឹងថ្ងៃស្អែកក៏បានដែរណាគឺប្រហែលជាម៉ោង8ល្ងាចនៅកន្លែងណាឆាប់ប្រាប់ព្រះមកអូខេលន់ណាបាញ់ចឹងចាំខ្ញុំទេទៅណាអូខេបាយអស់ប្រមាណទេសួស្តីមន្ត្រាចាស់សួស្តីពេលនេះនៅមិនទាន់រួចទេអ្ហាមិនអីទេខ្ញុំដឹងថានៅជាប់ប្រជុំទើបឈៀងយកមកទីនេះហើយក៏យកអាហារមកផ្ញើផងដែរជួយចែកឲ្យអ្នករាល់គ្នាផងណាហើយមួយនេះគឺជារបស់បង្កាយណាអ្ហាអ្នកនាងគួរឲ្យស្រឡាញ់ណាពេលនេះខ្ញុំកំពុងតែឃ្លានស្រាប់ផងអូខេណាចាស់ខ្ញុំជួយចែកឲ្យចាស់បានបាញ់ចាស់ខ្ញុំត្រឡប់ទៅវិញសិនហើយខ្លាចលោកកាយក៏រកខ្ញុំចាស់ទៅហើយចាមែនបង្កាយសុំទោសផងណាមិនអាចចោលការប្រជុំបានមិនអីទេខ្ញុំយល់ព្រោះថានៅសល់តែពីអាទិត្យទៀតទេត្រូវបាក់ហើយឡើងចេះចោះខ្ញុំសុំញ៉ាំបាយល្ងាច2ដងសម្រាប់ការផ្លេចការណាត់របស់បងណាបាទអញ្ចឹងសន្យាសិនមកថាមិនផ្លេចការណាត់ទេចាអូខេបាញ់ចាំងខ្ញុំទៅសិនហើយណាបាយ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 ល្អដល់ហើយមានរបស់ឲ្យញ៉ាំទៀតផងខ្ញុំត្រូវតប៉ៅអ្នកទាំងអស់គ្នាម្ដងទៀតអញ្ចឹងហើយដើម្បីអរគុណក្នុងការការងារនេះសង្សាររបស់លោកកាយគឺជាមនុស្សប៉កែហើយអស្ចារ្យខ្លាំងណាស់អូបងស្រីរបស់ខ្ញុំទេមិនមែនសង្សារទេThank you.
ក្រោកឡើងក្រោកឡើងក្រោកឡើងអើយនេះអូយអូយតានាងធ្វើឈួតយកស្អីទៅនេះនៅសុកសុកក៏ងើបមកបែបនេះហើយចុះលោកមកស្រែកដាក់តិចខ្ញុំធ្វើស្អីទៅហានេះហើយជាហើយមែននេះពិតជាខូចមែនគឺដូចជាអ្នកបោកប្រាស់អញ្ចឹងមនុស្សឈឺឯណាបោសសម្អាតផ្ទះស្អាតបែបនេះហាយកកម្លាំងមកពីណាហើយអាវបដូរទៀតហើយមុខលៀបធ្វើអីពេលតែគេឈឺនោះហាគឺលោកមកលខច្រើនពេកហើយដល់ថាខ្ញុំនេះតែមុខដូចឈឺនោះមកខ្ញុំទៀតឆាប់ចេញពីផ្ទះខ្ញុំភ្លាមទៅចេញទៅខ្ញុំសុំពេលបន្តិចចុះណា15នាទីហើយយល់ព្រមនឹងខ្ញុំសិនទៅហើយមើលចុះនេះភ្លៀងកំពុងតែធ្លាក់តើខ្ញុំនេះទៅនៅយ៉ាងម៉េចកើតទៅបាទអញ្ចឹងនិយាយស្អីទៀតហាការងារផ្ទះគ្រប់យ៉ាងមកខោអាវដោយដៃនាងចម្ពាក់ខ្ញុំ3សែននៅក្នុងមួយខែគឺ35,000 ហ៎មិនច្រើនពេកទេនាងច្រើនស្អីនេះមិនថ្លៃទេខ្ញុំអាចលាក់អាត់កំបាំងគ្រប់យ៉ាងបានមើលទៅទឹកមុខរបស់លោកដូចជាមិនសូវល្អសោះហើយចូលថ្លៃទឹកថ្លៃភ្លើងថ្លៃញ៉ាំរបស់នាងណាមិនរួមជាមួយទេប្រាប់ឲ្យដឹងទៅណាខ្ញុំមិនព្រមចិញ្ចឹមនាងទៅទៀតទេពីព្រោះថាមើលទៅនាងដូចជាជីងចក់អញ្ចឹងទៀបហើយជើងខ្លីបែបនេះនេះអ្នកដែលមានក្តីសុខមិនដែលកាត់ទុកទេហ៎ហាកុំផ្ដេសផ្ដាស់ណាខ្ញុំមិនដឹងទេអញ្ចឹងចុះណាថ្លៃញ៉ាំថ្លៃទឹកថ្លៃជួលភ្លើងគ្រប់យ៉ាងនេះណា5,000នាងត្រូវទៅឲ្យខ្ញុំហ៎5,0002ខែអូខេអូខេជួលព្រមក៏បានអូខេបាញ់ចឹងមកធ្វើកិច្ចសន្យាទៅតើសន្យាស្អីទៀតហើយអេខ្ញុំជាមនុស្សស្រីណាលោកខ្ញុំត្រូវតែមានការប្រកាសខ្លួនថាលោកមិនគ្មានអីតាក់ព័ន្ធជាមួយខ្ញុំទេហើយលុយទាំងអស់នេះក៏ត្រូវតែសរសេរជាអក្សរផងដែរអូខេអូខេអូខេបានខ្ញុំពេញចិត្តណាស់រឿងបែបនេះប៉ុន្តែខ្ញុំសុំអ្វីម្យ៉ាងគឺគ្មានអ្វីខូចខាតជាមួយនឹងនាងទេពីព្រោះថារូបរាងបែបនេះមិនមែនជាស្ទាយរបស់ខ្ញុំបន្តិចទេជូតអិត2ដងជូតរបស់2ដងជូតសឡុងក៏2ដងដែរយល់ទេហើយដេញពីងពីងទាំងអស់ចេញអស់ទៅកុំឲ្យនៅសល់មួយហើយចំណែកកញ្ចក់ទាំងនេះណាគឺថាយកជូតឲ្យស្អាតជូតឲ្យស្អាតអ្វីៗកុំឲ្យឆ្កូតឲ្យសោះហើយពេលដែលបោកខោអាវណាបោកដៃកុំចំណាយពេលវេលាអិតប្រយោជន៍ចំណាយពេលព្រឹកណាខ្ញុំនឹងញ៉ាំអាហារដែលលាយជាមួយនឹងផ្លែឈើហើយភ្លេចឈឺនោះគឺស្អីទៅនេះមិនដឹងពីអ្វីដែលខ្ញុំនិយាយទេខ្ញុំញ៉ាំលីគ្នាលីគ្នាមិនដឹងទេបែបនេះគឺមានន័យថាមិនឆ្លាតសោះអញ្ចឹងណាខ្ញុំធ្វើជាមនុស្សចិត្តល្អនិយាយនាងស្ដាប់ចុះរបបដែលខ្ញុំនិយាយនោះគឺដូចជាពងមន់សយកចេញហើយយកដាក់ទៅក្នុងខ្ទះហើយមិនដាក់អំបិលហើយផ្លែឈើណាត្រូវតែដាក់ឲ្យខ្ញុំញ៉ាំរាល់ថ្ងៃហើយចាំខ្ញុំឲ្យផ្លែឈើទៅនាងបែងចែកផងណាលើកដំបូងគឺតែប៉ុណ្ណឹងទេអញ្ចឹងចុះបើសិនជាខ្ញុំមានរឿងអីមិនពេញចិត្តចាំខ្ញុំប្រាប់ទៀតណាធ្វើការទៅហើយតើកាត់ខុសដែរទេអំអែមThank you.
ហើយអាយអាយអាយនោះគឺជាម៉ៃមែនទេហាហើយពិតជាសង្ហាដល់ហើយអឺតើគេមកទិញចិញ្ចៀនឲ្យអ្នកណាគេទៅណោះអឺគេប្រហែលជាទិញឲ្យមនុស្សដែលគេស្រឡាញ់ហើយខ្ញុំសូមមើលផ្សេងទៅអើយវងនេះតូចហើយគួរឲ្យស្រឡាញ់ទៀតផងមិត្រាខ្ញុំមានរបស់ឲ្យនាងនាងពេលអញ្ជើញទេខ្ញុំចង់ឲ្យនាងពាក់ចិញ្ចៀនមួយនេះរហូតដើម្បីឲ្យនាងដឹងថាពាក់ចិញ្ចៀនទេហាអើយអើយយ៉ាម៉ៃហើយតើខ្ញុំចូលទៅទទួលទេមិនអីទេណាពេលនេះមានការងារច្រើនណាស់ដែលត្រូវធ្វើទៀតចាំខ្ញុំជាអ្នកទៅជួបបញ្ចាស់អូអូខេអូខេអូខេបានបានបានអញ្ចឹងចាំជួបគ្នាណាអូខេបានបាយបាយត្រង់នេះបន្តិចទៀតខ្ញុំចង់កែខ្លួនចំណូលពេលការពីលើកមុនមិនដឹងថាតើនាងមានត្រាយល់ព្រមទេបង្កាយតើទៅជាមួយគ្នាទេมันប្រកាសថាតំណែងឬក៏អត់ទេព្រោះថាពេលនេះមានការងារដែលត្រូវធ្វើនោះច្រើនណាស់បាទអញ្ចឹងចាំបងចាំណាយុបណ្ណាក៏ចាំដែរអូខេគេទៅយកកាហ្វេទៅឲ្យគាត់មកកែទេចា ទទួលទូរស័ព្ទខ្ញុំហើយគេរៀបចំខ្លួនស្អាតណាស់អើយពិតមែនហើយអែនេះគឺគេជាអ្នកចម្រៀងនៅឯឈៀងម៉ៃណាបងអូយសំឡេងរបស់គេពិតរស់ខ្លាំងណាស់ហើយគេលឺច្បាស់ច្បាស់ប៉ុន្តែមិនដឹងថាជាណាត់ណាមកទេហើយកំខឹងនឹងគេអីណោះខ្ញុំមើលដឹងលើសពីដឹងទៅទៀតណាអើចាប់អារម្មណ៍ស្អីហ៎នៅតែឯងទេបើសិនជារឿងប៉ិតអាចឯងចាប់ទទួលលុយ5000ទៅប៉ិតមែនទេThank you.
មេកៃអូយស្លាប់ហើយអើគឺគ្មានអីនោះទេតែញ៉ាំបាយតើតែញ៉ាំបាយនៅកន្លែងណាទៅនៅកន្លែងណាក៏បានដែរមេត្រាចង់ញ៉ាំនៅកន្លែងណាបាយចឹងឡើងឡានទៅអូខេអឡូអ្នកនាងមាននៅទេគេមកជាមួយអ្នកណាទៅវិញអើយបងខ្ញុំមិនបានកុហកទេណាខ្ញុំក៏មិនយល់ដូចគ្នាដែរគេបានអង្គុយចាំអស់ពេល 4-5 ម៉ោងហើយតែមិនឃើញមានអ្នកណាមកសោះខ្ញុំឆ្ងល់ដល់ហើយនេះមិនដឹងចាំអ្នកណាទេបើចាំងឯងប្រកាសតែគ្មានបានលុយ 5,000 នោះទេហើយពួកអ្នកមាននេះប៉ិតជាយ៉ាប់មែនពេលដែលខឹងបោះបោករបស់មិនចេះស្ដាយសោះហើយណោះអមែមតើរូបនេះនៅក្នុងបន្ទប់ខ្ញុំយ៉ាងម៉េចទៅអើគឺពេលដែលខ្ញុំបោះសម្អាតខ្ញុំឃើញទុកចោលខ្ញុំក៏រើសយកមកដាក់តាំងទៅខ្ញុំទុកចោលនៅត្រង់ណាត្រូវទៅទុកចោលត្រង់នោះមិនចាំបាច់មកចេះដឹងត្រូវទុកនៅត្រង់នេះនោះទេនេះនិយាយតាមសម្រួលក៏បានដែរគឺខ្ញុំសំដីល្អតែប៉ុណ្្នឹងឯងបើមិនពេញចិត្តទេចេញទៅវិញទៅអើយណែហើយសភៅទាំងអស់នេះណាតាមមកនៅទីនេះយ៉ាងម៉េចទៅអឹកនេះអាមនុស្សរកចិនអាអើយអាមនុស្សមកដែរកុយកន្លែងនេះបាទអូខេចុះរឿងបាក់សម្ពោធក្រុមហ៊ុននោះយ៉ាងម៉េចហើយបើសិនជាមានអីជួយប្រាប់បានណាបងគ្រាន់តែចង់ឲ្យបានរបស់ស្អាតស្អាតដើម្បីយកទៅដាក់តាំងត្រៀមរួចរាល់ហើយព្រោះថាកាលពីម្សិលមិញខ្ញុំបានឲ្យម៉ែគេមកលោឲ្យមើលប៉ុន្តែគឺត្រូវកែវាតែបន្តិចបន្តួចប៉ុណ្ណោះទេហើយស្អែកនេះពេលដែលរួចរាល់ហើយខ្ញុំនឹងជួយឲ្យរបស់ម៉ែបានទេគឺមិនដូចគ្នានោះទេរបស់ម៉ែហើយនិងរបស់បងគឺខុសគ្នាឆ្ងាញ់ណាស់មិនដូចគ្នានោះទេណាអូខេអញ្ចឹងញ៉ាំអាហារវិញទៅលោកជាងចាមីនចង់ញ៉ាំអីដូចដើមចាខ្ញុំហៅឲ្យនេះអាយជីនតូនិកពីមកມັນសាក់ជាមួយនឹងស្ប៉ៃស៊ីមហូតបន្តិចទេដល់ថ្ងៃនោះបងសុំហៅម៉ាយមកជាមួយដែរណាពីរនាក់នោះមិនក៏មកទៅជាមួយគ្នាអត់ទេទៅជាមួយស៊ុបស្តារនាំតែធ្វើឲ្យគេខូចឈ្មោះនោះទេប៉ុន្តែមួយរយៈពេលនេះម៉ាយគេគ្មានការងារធ្វើទេណាបងក៏ដឹងច្បាស់ហើយតើថាម៉ាយគេជាមនុស្សចេះណាទាំងតម្លៃខ្លួនដែលគេជួយទៅថតហើយក៏មិនព្រមទៅច្រៀងក៏មិនព្រមហើយថតកុនក៏មិនព្រមទៀតប៉ុន្តែពេលនេះបាត់ចម្រៀងរកលុយបានណាគេគួរតែដឹងនេះតើពួកយើងមកនិយាយពីរឿងម៉ៃមែនទេបង្កាយឃើញសួរពីរឿងនេះរឿងនោះរហូតអាឬមួយក៏បងនេះលួចស្រឡាញ់គេបើបងជាមនុស្សស្រីណាគឺអាចនឹងចឹងហើយម៉ៃក៏ចូលចិត្តលួចមើលគេដែរប៉ុន្តែក៏មិនមែនជាមនុស្សស្រីទាំងអស់ដែរដែលចូលចិត្តមនុស្សដូចជាម៉ៃនោះហើយអ្នកខ្លះវិញគេក៏អាចនឹងស្រឡាញ់មនុស្សដូចជាបង្កាយដែរណាអូខេលន់ណាណាក៏បានដែរក្រៅពីមីនបង្កាយ
បងមិនដែលឃើញមីនគឺជាមនុស្សស្រីទេតែបងទុកមីនជាប្អូនស្រី My sister បងកាយប៉ុន្តែបងក៏មិនបាច់ឆ្លើយរឿងបែបនេះដែរណាបាញ់ចឹងខ្ញុំសុំទៅបន្ទប់ទឹកសិនរបស់ដែលនាងណែនាំមិញនេះមានអីសល់ដែរទេទទួលទូរស័ព្ទទេអាឡូអាឡូតាមានកាដៃនឹងមិនសប្បាយចិត្តមែនទេអត់ទេអត់ទេខ្ញុំគ្មានកាត់អីទេយំហ៎ម៉ៃសុំទោសផងនេះដែលខកកាន់នោះមិនអីទេខ្ញុំមិនដែលខឹងនឹងមានទេពេលដែលខ្ញុំគ្មានអ្នកណានៅក្បែរខ្ញុំមើលទៅខាងណាក៏មានតែម៉ៃរហូតខ្ញុំអរគុណណាស់យ៉ាងម៉េចនឹងពេលនេះគឺជាពេលដែលនិយាយការពិតចេញពីបេះដូងហ៎មិនដឹងថាខ្ញុំគឺជាអ្នកធ្វើឲ្យម៉ៃខូចចិត្តខ្ញុំធ្វើឲ្យម៉ៃខូចចិត្តច្រើនដងហើយតែខ្ញុំមិនចង់ឲ្យម៉ៃខឹងជាមួយនឹងខ្ញុំនោះទេមីនគ្មាននរណាម្នាក់ដែលថាខ្លួនឯងមិនដែលធ្វើខុសនោះទេហើយយើងក៏មិនគួរខឹងនឹងគ្នាដែរទាំងដែលយើងចង់ខឹងប៉ុន្តែយើងខឹងមិនបានតែមានយល់ទេខ្ញុំយល់ខ្ញុំយល់ហើយបាញ់ចាំងស្អែកនេះសុំប៉ាវបាយញ៉ាំថ្ងៃត្រង់ដើម្បីកាយខ្លួនបានទេប្រកបណាមិនប្រកបទេឆាប់គេងទៅ
សំឡេងដូចជាមិនស្រួលទេចាំស្អែកនិយាយគ្នាម្ដងទៀតជំរាបលាម្ចាស់ស្ទីជំរាបលាហើយណាព្រះអង្គនាងអាចមិនដឹងឬមួយក៏នាងអាចដឹងហើយតែខ្ញុំមិនដឹងក៏ថាបានតែខ្ញុំគ្រាន់តែចង់ឲ្យនាងដឹងថានៅមានអ្វីមួយយ៉ាងដែលនាងត្រូវដឹងហើយតែខ្ញុំត្រូវតែដឹងហើយនាងក៏ត្រូវតែខ្ញុំគ្រាន់តែចង់ឲ្យប្រកាសថានាងដឹងនៅអ្វីដែល